នៅឯជីភូមិមានស្ពានឈើចាស់មួយស្ពាននោះឆ្លងកាត់ទន្លេតូចមួយនៅក្នុងភូមិពេលយប់គ្មាននរណាម្នាក់ហ៊ានឆ្លងស្ពាននោះទេព្រោះគេថាមាននារីម្នាក់ស្លៀកសំពត់សខ្លួនស្អាតតែងឈរនៅចុងស្ពានថ្ងៃមួយមានយុវជនម្នាក់ឈ្មោះវុធីជិះម៉ូតូត្រឡប់មកផ្ទះនៅម៉ោងប្រហែល11យប់ពេលឆ្លងស្ពានគាត់ឮសំឡេងមនុស្សស្រីស្រែកហៅសូមជួយខ្ញុំផងសូមជួយខ្ញុំផងវុធីឈប់ម៉ូតូគាត់ឃើញនារីម្នាក់ឈរជិតទន្លេស្លៀកសំពត់សដៃស្លេកស្លាំងញ័រនាងនិយាយតិចៗថាខ្ញុំកំពុងស្វែងរកអីមួយសូមជួយខ្ញុំម្ដងបានទេវុធីយល់ថាប្រហែលនាងត្រូវការជំនួយព្រោះទីនោះពិតជាស្ងាត់ណាស់គាត់ចុះពីម៉ូតូទៅជិតនាងតែប៉ុន្មានវិនាទីក្រោយនាងបញ្ចេញសំឡេងស្រែកស្រាលហើយរាងកាយនាងរលាយទៅក្នុងខ្យល់ម្ដងទៀតគាត់ឮសំឡេងចេញពីក្រោមទឹកទន្លេខ្ញុំកំពុងស្វែងរកកូនស្រីរបស់ខ្ញុំអ្នកឃើញមានទេវុធីរត់ចេញទៅផ្ទះប៉ុន្តែនៅពេលដល់ផ្ទះគាត់ឮសំឡេងនោះនៅតាមក្រោយបន្តទៀតស្រែកហៅថាកុំទៅចោលខ្ញុំជួយរកកូនស្រីខ្ញុំផងព្រឹកឡើងម្ដាយវុធីឃើញកូនប្រុសដេកខ្លួនត្រជាក់នៅជិតទ្វារមានស្លាកស្នាមទឹកលើដៃជើងអ្នកភូមិនិយាយថា2ឆ្នាំមុនមានស្ត្រីម្នាក់ធ្លាក់ទន្លេហើយនាងបាត់បង់ជីវិតជាមួយកូនស្រីចាប់តាំងពីពេលនោះមកយប់ណាមានអ្នកឆ្លងស្ពាននោះនាងនោះតែងតែចេញមកសួរអ្នកឃើញកូនស្រីខ្ញុំទេ